មាធរតនតិយសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការទៅដល់ចំពោះព្រះរហន្តមុនីសម្មាសម្ពុទ្ធព្រមមុនលើដោយព្រះធម៌និងព្រះរយៈសង្ឃដោយសេចក្តីគោរពសេចក្តីជ្រះថ្លាសូមនមស្ការព្រះកណាគុណចាស់ក៏ព្រះអង្គដែលមានប្រវត្តិមាន
នៅនាវត្តពុទ្ធរង្សីរដ្ឋតិចសាសសហរដ្ឋអាមេរិកនៅសូមមកស្ការព្រះគុណចាស់បងគ្រូធម្មាលង្ការមុនីច័ន្ទសុជនព្រះអង្គជាវិចារតិការវត្តប្រសានស្រះកណ្ដាលខ្ចាស់និមន្តមកពីប្រទេសកម្ពុជាជាមួយអាត្មាភាពផងដែរពីព្រះអង្គជាពិសេសសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ដែលមានវត្តមានក្នុងធម្មសាលាវត្តពុទ្ធរង្សីរបស់យើងនេះថ្ងៃនេះជាវរកាសដ៏ប្រសើរពិសេសថ្លៃថ្លាមែនទែនឃើញញាតិញោមសត់សឹងតែជាអ្នកមានសទ្ធាជ្រះថ្លាតាមដឹងទៅគឺប្រហែលជាមិនបានជ្រាបដំណឹងអីពីមុនមកយូរអីទេញោមខ្លះប្រាប់អាត្មាមិញថាគាត់ចង់មកវត្តដល់ពេលមកវត្តទៅក៏បានជួបគុណចាស់ពីព្រះអង្គនឹងទៅញោមខ្លះបានដឹងពីអង្គគ្រូចាតកាណាញោមណាញោមសវណ្ណាអីនឹងហើយมันមានជាកិច្ចពិធីអីធំដុំទេញោមមែនទែនទៅប៉ុន្តែក៏ជាពិធីដែលពោពេញទៅដោយបុណ្យកុសលដែរណាញាតិញោមណាបុណ្យកុសលក្រៃលែងញាតិញោមធ្វើត្បិតថាมันមានជាបុណ្យអីធំដុំតែសទ្ធារបស់ញាតិញោមនឹងគឺធំក្រៃលែងណាมันអាចយកវ័យមកពលនីមករៀបរាប់អីបានទេទឹកចិត្តសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីត្រួតត្រងពុទ្ធសាសនាហ្នឹងហើយហើយគ្រាន់តែដឹងថាអាត្មាទាំងពីរព្រះអង្គនិមន្តមកមកកាន់វត្តរបស់ញាតិញោមប្រុសស្រីគ្រប់គ្នាក៏អញ្ជើញមកមានចង្ហាន់អេចង្ហាន់ច្រើនណាញោមមិញចង្ហាន់ច្រើនហ្នឹងហើយហើយចង់ឆាន់ឲ្យបានច្រើនជាងហ្នឹងប៉ុន្តែវាទាំងតឹងហើយដល់ពេលមានចង្ហាន់ច្រើនអញ្ចឹងតែនឹកឃើញនៅស្រុកយើងនោះញោមហ្នឹងហើយស្រុកយើងមិនសម្បូរប្រមាណទេចង្ហាន់ណាញាតិញោមដោយសារមានព្រះសង្ឃច្រើនដូចវត្តព្រះអង្គគ្រូច័ន្ទសុជននេះចូលប្រហែល100អង្គគុនចាចង់2 300អង្គអីណោះញាតិញោមហើយនៅកូនសិស្សលោកនៅញាតិញោមអ្នកធ្វើការក្នុងវត្តអីទៀតចាត់ចែងទូទៅរាប់រយអ្នកមួយថ្ងៃមួយថ្ងៃនឹងអស់ប្រមាណក្រុងតិចទៀតលោកពលនីរៀបរាប់ហើយហ្នឹងហើយហើយពេលខ្លះលោកបង្អាប់អាត្មានៅសៀងហៃអីថាសៀងហៃហ្នឹងមកពីទីក្រុងចិនអីបាទអាត្មាថាអត់ទេសៀងហ្នឹងខ្មែរតើអាត្មាប្រាប់ទៅលោកវិញថាដោយវត្តលោកលោកប្រើតែសៀងរហូតហ្នឹងដោយសារសៀងនោះសៀងបបពេលព្រឹកណាញោមបបពេលព្រឹកទៅមានសៀងមានអីដើម្បីចំលោកហ្នឹងអញ្ចឹងសៀងមិនមកពីចិនមកពីអីទេគឺខ្មែរហ្នឹងហើយអញ្ចឹងឯនេះសប្បាយចិត្តណាស់ញាតិញោមថ្វាយត្បិតញាតិញោមមានចំនួនប៉ុណ្ណឹងក៏ចិត្តជ្រះថ្លាសប្បាយហើយអាត្មាក៏សប្បាយចិត្តផងដែរបានជួបញាតិញោមសាជាថ្មីហើយក៏នឹករលឹកគុណឧបការៈញាតិញោមប្រុសស្រីគ្រប់គ្នាទាំងអស់តែងតែគាំទ្រដល់ពុទ្ធសាសនាដល់កិច្ចការងារទាំងអាត្មាទាំងព្រះអង្គគ្រូអីគឺថាមកដល់ទឹកដីញាតិញោមញាតិញោមតែងតែគាំទ្រចនិច្ចកាលហើយពេលខ្លះអាត្មាមិនបានមកក៏ញាតិញោមចាត់ចែងទៅគាំទ្រអីតាមសទ្ធាណាព្រោះនេះជាសេចក្តីល្អរបស់ពុទ្ធបរិស័ទយើងជាពិសេសគឺអ្នកដែលមានសទ្ធានេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានលក្ខណៈ3យ៉ាងញាតិញោមទី1គឺរមែងចូលទៅ
ណាសេពគប់ជាមួយនឹងសប្បុរសញាតិញោមស្គាល់សប្បុរសទេគឺបុគ្គលដែលមានការស្ងប់ទៅដោយកាយវាចាចិត្តណាបុគ្គលដែលមានសិលមានគុណធម៌ដូចជាព្រះសង្ឃឬថាអ្នកដែលចេះដឹងអីអញ្ចឹងទៅញាតិញោមចូលទៅសេពគប់ណាហើយទី2គឺបានស្ដាប់ធម៌របស់សប្បុរសនឹងណាទី3គឺជាអ្នកដែលចូលចិត្តធ្វើទាននេះជាលក្ខណៈរបស់បុគ្គលដែលមានសទ្ធាណាក៏ជាលក្ខណៈរបស់បុគ្គលដែលមានចិត្តជាសប្បុរសហើយដូច្នេះគឺថាញាតិញោមពុទ្ធបរិស័ទប្រុសស្រីហ្នឹងគឺមានសទ្ធាជាទ្រព្យដ៏ប្រសើរក្រៃលែងក្នុងសន្តានចិត្តហ្នឹងហើយទ្រព្យទាំងអស់ក្នុងលោកនេះមិនស្មើនឹងទ្រព្យគឺសទ្ធាដែលញាតិញោមកំពុងតែមាននេះទេណាញាតិញោមដែលញាតិញោមអាចបរិច្ចាគធ្វើសេចក្តីល្អពេញបន់ពេញទានទៅបានគឺដោយសារមានសទ្ធាធនាំងទ្រព្យគឺសទ្ធានឹងហើយហើយបើអត់មានសទ្ធាពីខាងក្នុងទេมันអាចដើម្បីណាបរិច្ចាគទៅធ្វើបន់ធ្វើទានអីនោះទេណាហើយបុគ្គលដែលមានសទ្ធាហ្នឹងគឺលោកប្រៀបដូចជាទឹកសាបញាតិញោមទឹកសាបណាទឹកសាបបានន័យថាយើងអាចទទួលទានពិសាបានថ្វីបិទអីតិចតួចយ៉ាងណាក៏ពិសាបានប៉ុន្តែបុគ្គលដែលមិនមានសទ្ធាមានចិត្តកំណាញ់គឺដូចជាទឹកប្រៃញាតិញោមទឹកប្រៃយ៉ាងម៉េចទៅទឹកប្រៃទឹកសមុទ្រអីធំធេងច្រើនប៉ុន្តែមិនអាចយកមកដើម្បីពិសាបានទេណាញាតិញោមហ្នឹងហើយអញ្ចឹងបុគ្គលដែលមានសទ្ធាចិត្តជ្រះថ្លាធ្វើបន់ធ្វើទានដូចជាទឹកសាបសំបីមានទ្រពតិចតួចអីយ៉ាងណាគឺអាចបានទៅជាប្រយោជន៍សម្រាប់អ្នកដទៃហ្នឹងនេះជាសេចក្តីផ្ដើមដែលអាត្មាភាពលើកមកហើយចង់បន្តទៅនៅក្នុងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឆ្លើយទៅនឹងសំណួររបស់មាណពម្នាក់នៅសម័យពុទ្ធកាលញាតិញោមមាណពនោះឈ្មោះសុភមាណពពបានទៅទូលសួរព្រះសម្មាសម្ពុទ្ធអំពីលក្ខណៈរបស់មនុស្សញាតិញោមមនុស្សក្នុងលោកសន្តិវិយើងនេះគឺថាមានលក្ខណៈខុសៗគ្នាប្លែកៗពីគ្នាមាណពនោះបានទូលសួរព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុអ្វីក៏មនុស្សខ្លះកើតមកមានអាយុវែងញាតិញោមអ្នកខ្លះមានអាយុខ្លីញាតិញោមមានធ្លាប់ឆ្ងល់ខ្លួនឯងអញ្ចឹងឯងបាទអ្នកខ្លះមានអាយុវែងអ្នកខ្លះមានអាយុខ្លីណាហើយបុគ្គលខ្លះមានរោគច្រើនណាមានជំងឺនឹងកាត់ច្រើនហើយអ្នកខ្លះអត់សូវឈឺប្រមាណទេណាមានឆ្ងល់អីអញ្ចឹងដែរទេញាតិញោមឬក៏ឆ្ងល់តែមាណពហ្នឹងហើយបានទូសួរទៅថាអ្នកខ្លះកើតមកមានរូបសន្តានត្រង់ត្រីហ្នឹងស្រស់ស្អាតញាតិញោមហើយអ្នកខ្លះអត់ស្រស់ស្អាតអីទេគឺថាมันសំរូបมันសំរៀងអីអញ្ចឹងណាហ្នឹងហើយហើយទូសួរទៀតថាអ្នកខ្លះមានបញ្ញាច្រើនអ្នកខ្លះមិនសូវមានបញ្ញាទេហ្នឹងហើយនេះជាសំណួរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីហេតុដែលមានជាលទ្ធផលបែបហ្នឹងណាណាអញ្ចឹងគឺដូចជាទី1ហ្នឹងបុគ្គលដែលកើតមកហើយអ្នកខ្លះមានអាយុវែងគឺដោយសារអីញាតិញោមដោយសារអីដោយសារបុគ្គលនឹងមិនបានផ្ដាច់ផ្ដិលអាយុជីវិតរបស់គេពីអតីតជាតិនឹងមកណាញោមបានសន្សំកម្មល្អគឺរក្សាសិលមានសិលទី1បាណាតិបាតហ្នឹងគឺវាចាមិនបៀតបៀនអាយុជីវិតគេទៅគឺថាជាតិណាជាតិណីមានអាយុវែងញាតិញោមស្ដាប់តើណាបងញាតិញោមរក្សាសិលគ្រប់គ្នាហ្នឹងគឺកសាងពូជអាយុវែងណា
ដែលរក្សាសិលទី1បាណាតិបាតាវេរមណីហ្នឹងមិនណាមិនប្រព្រឹត្តកន្លងដោយការបៀតបៀនតម្លាប់អាយុជីវិតរបស់គេនឹងហើយចុះអាយុខ្លីយ៉ាងម៉េចទៅញាតិញោមអាយុខ្លីអាយុខ្លីហ្នឹងគឺដោយសារបៀតបៀនសัตว์ហ្នឹងហើយផ្ដាច់ផ្ដិលណាអាយុជីវិតរបស់គេហ្នឹងគឺមិនបានអាយុវែងទេហើយសំណួរទៀតថាហេតុអីក៏បុគ្គលខ្លះមានរោគច្រើនហើយបុគ្គលខ្លះមិនសូវមានរោគច្រើនហើយញាតិញោមគ្រប់គ្នាហ្នឹងសបោរោគទេបងណារោគរោគច្រើនណាណាញាតិញោមបច្ច័យមិនសូវសបោប្រហែលបានរោគច្រើនណាញាតិញោមខ្លះមានកបោបធំធំអីហ្នឹងមិនហ្នឹងហើយមិនសូវបច្ច័យច្រើនអីអាកបោបធំហ្នឹងកបោបខ្លះវាដាក់ថ្នាំតើដាក់ថ្នាំក្នុងកបោបណាការពីអីចឹងទៅមានរោគច្រើនហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដែងថាដោយសារបុគ្គលហ្នឹងបៀតបៀនណាបៀតបៀនសัตว์ប្រើអំពើហិង្សាអីអីចឹងដូចយើងកាលពីក្មេងញាតិញោមពេលខ្លះទៅក៏ណាបៀតបៀនសัตว์បើកាលយើងខ្វៀលគោខ្វៀលក្បីអីហ្នឹងនឹងមានរំពាត់វាយគោវាយក្បីឬធ្វើអីអីហ្នឹងណាធ្វើឲ្យគេទទួលនៅទុកឈឺផ្សាដោយសារអំពើរបស់យើងហ្នឹងណាបៀតបៀនគេហ្នឹងគឺនឹងបាបកម្មញាតិញោមឲ្យយើងមានជំងឺដង្កាត់ច្រើនជំងឺដង្កាត់ច្រើនដោយសារយើងបៀតបៀនសត្វហ្នឹងអញ្ចឹងបើញាតិញោមបៀតបៀនអីពីមុនមកទៅក៏ញោមរៀនផ្សាយមេត្តាញាតិញោមណាផ្សាយមេត្តាឲ្យបានច្រើនយើងធ្វើបុណ្យធ្វើទានអីអញ្ចឹងទៅក៏ផ្សាយសេចក្តីល្អបុណ្យកុសលរបស់យើងរួចកម្មរួចពីវរីអីអញ្ចឹងទៅនឹងកុំឲ្យនឹកឃើញអំពើណាដែលយើងធ្វើទៅវាឆ្កំឆ្កងបៀតបៀនដល់សត្វហ្នឹងយើងនិយាយថាបំភ្លេចអីចឹងទៅហើយក៏នឹកឃើញយ៉ាងណាក៏ផ្សាយមេត្តាដល់សត្វទាំងអស់នឹងទៅបងហើយដែលមានរោគมันមានរោគច្រើនហ្នឹងគឺដោយសារយើងអត់បៀតបៀននឹងឯងខ្ញុំស្ដាប់តន់ចម្លើយនឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយទៅនឹងមាណពនឹងហើយសំណួរដែលថាហេតុអីក៏មនុស្សខ្លះកើតមកមានរូបសន្តានទ្រង់ទ្រាយស្អាតហើយអ្នកខ្លះមិនសូវស្អាតខ្ញុំញាតិញោមអស់នេះស្អាតណាស់ត្រង់ទ្រាយបើអ្នកខ្លះទៅក៏មិនស្អាតអីអញ្ចឹងនេះវាមានអញ្ចឹងក្នុងលោកយើងនេះញាតិញោមហ្នឹងហើយបើអ្នកយើងថាមិនស្អាតប៉ុន្តែជនកណ្ដាលណាគេមើលថាស្អាតគ្រប់តែគ្នាហ្នឹងហើយប៉ុន្តែអ្នកដែលស្អាតហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដែងថាដោយសារពីមុនមកហ្នឹងបុគ្គលហ្នឹងមិនមានសេចក្តីក្រោតណាញាតិញោមណាមិនមានសេចក្តីក្រោតខឹងច្រើនណាបើយើងក្រោតខឹងច្រើនណាយើងក៏សាងអីញាតិញោមក៏សាងពូជអាក្រក់ណាត្រង់ទ្រាយមិនស្អាតអីហ្នឹងឯងបើដូចញាតិញោមពេលខឹងក្រោតអីយ៉ាងណាហ្នឹងគឺមើលខ្លួនឯងទៅបើមិនទៅស្អាតអីទេណាស្អ្វីត្បិតយើងពេលខ្លះស្អាតអីយ៉ាងណាហ្នឹងហើយប៉ុន្តែដល់ពេលខឹងក្រោតមកហ្នឹងគឺណាដូចគេហៅថាពាក់មុខយក្សហ្នឹងណាចង់មើលយក្សអីណាមើលតែពេលខឹងឆ្លោះកញ្ចក់ទៅឃើញយក្សក្នុងហ្នឹងហើយយក្សគឺយើងហ្នឹងហើយដែលមានសេចក្តីខឹងក្រេវក្រោតហ្នឹងចឹងអាការខឹងក្រេវក្រោតហ្នឹងបានទៅជាអកុសលកម្មណាឲ្យយើងហ្នឹងមានរូបមិនស្អាតជាតិណាជាតិណីហ្នឹងចឹងកុំឲ្យខឹងក្រេវក្រោតច្រើនណាញាតិញោមតោសាក់ហ្នឹងមិនល្អទេហើយនាំមនុស្សភយន្តរាយទុកទោសឲ្យយើងធ្វើនៅអំពើអកុសលបានដោយសារអំណាចនៃតោសៈនឹងអញ្ចឹងយើងផ្សាយមេត្តាដល់គ្នាគ្នាបានច្រើនហើយអ្នកដែលមានរូបអាក្រក់នឹងក៏ដោយសារមានតោសៈនឹងឯងហើយសំណួរចុងក្រោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាដែលមានឧបនឹងសួរថាហេតុអីក៏បុគ្គលខ្លះមានបញ្ញាច្រើនអ្នកខ្លះមិនសូវមានបញ្ញា
ដែលមានបញ្ញាច្រើនហ្នឹងគឺដោយសារបុគ្គលនឹងឆ្ងល់ញាតិញោមណាឆ្ងល់ហើយមានជាសំណួរសួរអីចឹងទៅគឺរមែងទទួលបាននូវការចេះដឹងមានបញ្ញាហើយអញ្ចឹងបើយើងមិនឆ្ងល់មិនចង់ចេះមិនចង់ដឹងណានឹងទេគឺមិនសូវមានបញ្ញាប្រមាណទេហើយបញ្ញានេះប្រសើរណាញាតិញោមគឺថាធ្វើឲ្យជីវិតរបស់យើងបានល្អប្រសើរបាននូវសេចក្តីបរិសុទ្ធអាស្រ័យនឹងបញ្ញានឹងហើយក្នុងព្រះពុទ្ធសាសនារបស់យើងបញ្ញានឹងគឺជាគោលដៅសំខាន់ដែលសត្វលោកក៏បីចម្រើនណាក្នុងនោះមានសិលមានសមាធិមានបញ្ញាមានបញ្ញាទើបអាចធ្វើឲ្យយើងបាននៅការរំលត់ទុកដល់នៅព្រះនិព្វានអាស្រ័យនឹងការចម្រើននៅបញ្ញានឹងហើយដើម្បីឃើញច្បាស់នៅហៅថានាមធម៌រូបធម៌ដើម្បីកំណត់ដឹងនៅសេចក្តីទុកក្នុងជីវិតរបស់យើងហើយអាចចាក់ធ្លុះដល់នៅព្រះនិព្វានអាស្រ័យនឹងការយល់ដឹងនៅសច្ចធម៌របស់ព្រះដ៏មានប្រភពនឹងឯងសូមអនុមោទនីអនុមោទនីធម្មទានសូមអនុមោទនីរតនីគុណចាស់ព្រះអង្គគ្រូណារតនតយសៈវន្តិមិទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណម្យអញ្ញជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលថ្វាយបង្គំព្រះអង្គគ្រូតាអង្គធំព្រះចាតកាវត្តពុទ្ធរង្សីព្រះអង្គគ្រូធីព្រះអង្គគ្រូសាយព្រះអង្គគ្រូគ្រប់អង្គដែលបានគង់ជាទេពតីនៅក្នុងអារាមដ្ឋានវត្តយើងនេះហើយសូមចម្រើនពរញាតិញោមគ្រប់រូបទាំងអស់និងទាំងអាចារ្យចាស់អាចារ្យថ្មីអាចារ្យប្រុសអាចារ្យស្រីញោមដែលបានជើញមកពីបណ្ដាមជ្ឈដ្ឋានផ្សេងៗនៅក្នុងថ្ងៃទី2ខែកក្កដា2024គណៈបានប្រគេនចង្ហាន់ច្រើនណាស់ចង្ហាន់ថ្ងៃនេះប្រសង់ប៉ុណ្ណឹងឆាន់មិនអស់ទេតែបើនៅវត្តអាត្មាមិនសល់ទេប៉ុណ្ណេះ259អង្គហ្នឹងឯងអានឹងមិនគិតពីក្មេងកំព្រានៅក្បែរវត្ត130123អ្នកអីទៀតអញ្ចឹងនៅខាងស្រុកយើងគឺមានការជ្រុំជ្រែងជួយពីពុទ្ធបរិស័ទជាពិសេសគឺប្រសង់នៅតែមានតួនាទីដ៏សំខាន់ដែលបន្តកិច្ចការជួយសង្គមជាតិសង្គមពុទ្ធសាសនាមកទទួលការរាប់អាននិមន្តមកវត្តយើងនេះនៅជាច្រើនដងដែរណាអូ4ដងហើយបើតាំងពីញោមធូលកំហុងនៅមានវិជ្ជុនឬក៏ទទួលមរណភាពហើយហើយញាតិញោមគ្រប់រូបក៏បានស្គាល់បានជួបអាត្មាភាពទាំងពីរអង្គហ្នឹងទោះថាមិនបានឃើញផ្ទាល់ក៏ឃើញតាមបណ្ដាញសង្គមនឹងរហូតដល់ញោមផ្លាស់រំភើបពេកឃើញព្រះអង្គគ្រូហាក់សឹងហៃកាត់លន់មាត់កាត់អត់ចេះនិយាយតែ
សบายចិត្តព្រោះឃើញផ្ទាល់ហ្នឹងក៏ទាំងសบายចិត្តបានឃើញនិគុណទាំងរស់សบายណាស់កណាបានឃើញនិគុណទាំងរស់ក៏ចង់និយាយក៏ចង់និយាយថាឃើញផ្ទាល់បានតែក៏អត់ចេះនិយាយក៏ឃើញទាំងរស់ណែអាត្មាក៏ថាទៅវិញអាត្មាក៏សប្បាយចិត្តដែរបានឃើញញោមទាំងរស់ណែអញ្ចឹងការឃើញរបស់ញាតិញោមរវាងអ្នកធម៌វាផ្សេងពីអ្នកដែលឃើញដូចញាតិញោមឃើញប្រសងដោយសារញោមមានសទ្ធាញោមសប្បាយមែនទេហ្នឹងហើយឃើញតារាចម្រៀងអីធម្មតាហ្នឹងហើយតែសម្រាប់អ្នកដែលពេញចិត្តខាងដូចតន្ត្រីចម្រៀងអីហ្នឹងឃើញតារាមកពីខ្មែរអ្នកច្រៀងអ្នករាំមកហ្នឹងក្មេងៗអ្នកចូលចិត្តហ្នឹងគេសប្បាយបែបក្មេងៗអញ្ចឹងហើយបានសម្រាប់ការសប្បាយការចូលចិត្តនេះវាតាមបែបសន្តានមិនដូចគ្នាទេហ្នឹងហើយអញ្ចឹងហើយសូមឲ្យញាតិញោមទាំងអស់បានសប្បាយចិត្តនៅក្នុងនៃការបានជួបនេះមិនដឹងថាការជួបរបស់ញាតិញោមហ្នឹងមានបែបនឹងប្រមាណដងទៀតដូចយើងតែងឮថាតើមាន10ឆ្នាំប្រមាណដងទៀតសម្រាប់ជីវិតយើងម្នាក់ៗដូចថ្មឆ្នាំនេះ40ហើយនឹងបានប្រមាណទៀតតែមាន40ប្រមាណដងទៀតហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះអាត្មាភាពសប្បាយចិត្តជ្រះថ្លាអនុមោទនាបុណ្យញាតិញោមញោមខំគិតតាំងពីរឿងចង្ហាន់ញោមព្រឹកមិញនឹងចូលមន្ទនលហើយញោមណាខំចិត្តផ្ចង់មកចាញ់បបសវិញខំព្រឹតព្រៀងដាក់មកលំពេញទុកហើយដល់ពេលលោកចាប់ផ្ដើមអង្គបបសសិនហើយចាំហូបអាកៀងនឹងតាមក្រោយនឹងនេះបញ្ជាក់ថាលោកមកពីខ្មែរញោមគាត់គិតថាប្រហែលជាបបនឹងរាល់ថ្ងៃទៅហើយបបសៀងណាអ្វីមិនទៀងតែបើសៀងទៀងរលព្រឹកនៅខ្មែរហ្នឹងអញ្ចឹងគិតថាមកនេះបដូរឲ្យលោកបាន hamburger បានស្អីពឹកមិញហ៎ស្អីគេខ្លះហ្នឹងហើយ pancake អីអីហ្នឹងប៉ិនទីផុតចាញ់បបសទៀតលបបសអញ្ចឹងនៅក្នុងន័យនេះគឺមកពីអីមកពីសេចក្តីស្រឡាញ់ការរាប់អានរបស់ញាតិញោមនឹងគឺចង់ឲ្យប្រសងលោកឆាន់អាហារល្អល្អហើយញាតិញោមបានចូលរួមទៅចិញ្ចឹមប្រសងហើយលោកឪក៏បតីល្អណាស់ដឹងឲ្យទូសាប5នាក់នេះ5នាក់នោះខ្លាចលោកដាច់ចង្ហាន់ដឹងឲ្យលោកខ្លួនឯងក៏និមន្តទៅបន់បញ្ចុះខណ្ឌិសីមានៅហ្វីឡាបើលោកថាអត់ដឹងបើដឹងតែអាត្មាមកបើជាមិនតាន់ទៅទេទិញសបុតរួចហើយអញ្ចឹងនៅបានទេទៅសិនអញ្ចឹងនៅក្នុង
ធម្មទានអាភិបមិញព្រះអង្គគ្រូ16នាទីបើមិនខុសគ្នាទេ10នាទីជាងអីប៉ុណ្ណឹងក៏ដល់វេលានឹងចប់ដែរលោកបានលើកអំពីពីអីញាតិញោមមិញនឹងពីហេតុនឹងផលនឹងហេតុយ៉ាងម៉េចទទួលផលអញ្ចឹងហ្នឹងហើយក្នុងពុទ្ធសាសនានេះគឺព្រះអង្គសំដែងច្បាស់ណាស់កម្មហើយនឹងផលអញ្ចឹងមិនដែលមានផលណាដែលកើតឡើងដោយប្រះចាក់ហេតុទេហេតុយ៉ាងម៉េចផលអញ្ចឹងជាតិមុនខឹងច្រើនកើតមកជាតិនេះខ្មៅដូចថ្មអញ្ចឹងណាអូជាណែដោយដោយញោមលន់ពោកហ្នឹងកញ្ញាតែខ្មៅបើជាតិមុនដឹងមិនទេដល់ញោមទៀវម៉ៃនោះដូចជាសវិញច្រាស់គ្នាតើហើយញោមសវណ្ណហ្នឹងមួយភិយាគាត់សទាំងអស់ជាតិមុនបែរជាសៅខាំងទៅហ្នឹងអញ្ចឹងនេះធូបពិតណាស់ញាតិញោមពុទ្ធសំដែងមកមានហេតុមានផលអញ្ចឹងបើហើយអាត្មាចង់លើកទឹកចិត្តញាតិញោមនៅក្នុងសុខភាពរបស់ជីវិតរបស់យើងនេះបើសរុបទៅមាន2ញាតិញោមទី1សុខភាពផ្លូវកាយទី2សុខភាពផ្លូវចិត្តញាតិញោមដឹងហើយថាសុខភាពផ្លូវកាយនេះសំខាន់និងហើយរឹតតែសំខាន់គឺសុខភាពផ្លូវចិត្តប៉ិនជាទូទៅមនុស្សយើងគឺបានឲ្យចម្លៃទៅលើសម្ភារៈប្រើប្រាស់និយមហើយផ្លេចរឿងរក្សារក្សាសុខភាពហ្នឹងហើយរបស់ខ្លះមិនជាថ្លៃទេដើម្បីសុខភាពមហោបាហាລະបបអាហារអីហ្នឹងក៏យើងមិនហ៊ានចំណាយណានឹងរបស់ប្រើប្រាស់ខ្លះដែលនាំឲ្យសុខភាពល្អហ្នឹងហើយយើងយកចិត្តទុកដាក់ទិញសម្ភារៈរហូតដល់ញាតិញោមខ្លះហ្នឹងអត់បានគិតពីសុខភាពខ្លួនឯងទេហ្នឹងហើយហើយទម្លាប់រហូតដល់ធ្លាប់ហ្នឹងហើយអាចថាជាអកុសលវិបាកដែររឿងសុខភាពនេះប៉ុន្តែអាស្រ័យហេតុក្នុងបច្ចុប្បន្នដែរដែលយើងថែទាំបានដិតដល់ឬមិនដិតដល់បើតែបើដិតដល់ហើយអកុសលវិបាកនៅតែបន្តឲ្យផលទៀតអានឹងក៏ទៅតាមនឹងទៅប៉ុន្តែសំខាន់តែយើងបានថែវាអត់ហ្នឹងហើយហើយរបស់ដែលនាំឲ្យមានសុខភាពល្អបើយើងគិតទៅវាមិនជាថ្លៃអីប្រហែលផងហ្នឹងហើយដូចរបស់ហូបចុកអីអីហ្នឹងហើយជាពិសេសគឺអាហារហូបចុកហ្នឹងតែម្ដងហើយរឹតតែព្រួយមែនទែនគឺអ្នកបួសហ្នឹងឯងមែនទេញាតិញោមទឹកនោមផ្អែមច្រើនណាប្រសងយើងដោយសារអីដោយសារក្លៀនញោមប្រកេនអីជាតែពឺដែររបស់ខ្លះហ្នឹងញោមខ្លះយកទៅសិតតែរបស់ហួសដេឡេទៅទៀតហ្នឹងហើយមែនទេញាតិញោមញោមខ្លះក៏គាត់ចិត្តចង់ទៅបើញោមខ្លះអាចិតអស់ពីស្តុកហើយហ្នឹងមើលតែផត់ហើយយកទៅឲ្យលោកទៅស្រួលទៅលោកមិនបានមើលផងពើទៅរៀកពេញតែវត្តក៏មានដែរជាពិសេសភេសជ្ជៈភេសជ្ជៈអញ្ចឹងបានយើងឲ្យរបស់ល្អយើងនឹងបានរបស់ល្អមកវិញ
តែបើយើងឲ្យរបស់រៀកទៅជាមួយជាតិណាណារៀកអាញ់រហូតចាទឹកបានយើងត្រូវប្រយ័ត្នកន្លែងហ្នឹងខ្ញុំហ៊ានសំខាន់ញាតិញោមត្រូវចិត្តចង់មើលរហូតដល់អ្នកលក់ខ្លះក៏ចង់បានលុយពេកសាដកលោកញាតិញោមដាក់ស្នោដាក់ស្នោឲ្យធំហ្នឹងហើយដល់ពេលលោកតាហែកមើលនៅកុនទៅឃើញគេវិចខ្ចប់ស្អាតស្មានតែមានអីពិសេសហើយហែកមើលទៅស្នោស្គាល់មកខ្ចប់អីទៅស្នោលំពេញប្រអប់ហើយអ្នកខ្លះរបស់រហូតដល់មានដាក់របស់ប្រើប្រាស់របស់ស្ត្រីទៅទៀតណាមានណែស្និតសិតសក់អីលោកមានសក់ណាស្និតបានសិតមានខោមានអាវអីបឡំធ្វើម៉េចឲ្យវាពេញនឹងអាប្រអប់នឹងអានេះយើងធ្វើបន់បែបនោះហើយអ្នកលក់បើមានចេតនាដើម្បីបានលុយហើយធ្វើឲ្យលោកឲ្យអ្នកដែលទៅទិញបែបនោះគឺមានទោសញាតិញោមគឺទោសពីការកុហកបោកប្រាស់អ្នកដតីអញ្ចឹងញាតិណាជាតិណានឹងគឺជួបតែការបោកប្រាស់ដោយសារយើងមានពូជបោកប្រាស់អញ្ចឹងសូមឲ្យអ្នកលក់នេះជាសារមួយដែរអ្នកលក់នឹងប្រយ័ត្នប្រយែងផងបើយើងចាត់ចង់ដើម្បីឲ្យអ្នកទិញកាត់យកទៅបានប្រគេនប្រសង់ទោះប្រសង់ជាព្រះសង្ឃអ្នកមានសិលហើយយើងបន្តបោកបន្តគ្នានៅលក់បោកអ្នកទិញបោកទៅព្រះសង្ឃអញ្ចឹងហើយបើយើងដឹងហើយយើងធ្វើទាំងការដឹងទៅទៀតហើយបើមិនដឹងមិនជាអីទេតែបើយើងដឹងហើយនៅតែធ្វើបែបហ្នឹងអានឹងមានទោសបើមានទោសអញ្ចឹងដល់ពេលនិយាយពីសុខភាពរបស់យើងដល់ពេលការហូបចុកហើយបើយើងគិតពីផ្ទះយើងរត់តែថ្លៃរត់តែទីតាំងល្អឡានមធ្យោបាយធ្វើដំណើរស្អីហ្នឹងហើយដល់ពេលយើងអត់គិតពីសុខភាពដូចនៅស្រុកយើងគេស្រាវជ្រាវរកឃើញថាដូចក្នុងរដូវចូលឆ្នាំកន្លងទៅហ្នឹងក្នុងចំនួន10ផ្ទះអ្នកផឹក9ផ្ទះហើយផឹកហើយគេគិតទៅមុខទៀត30ឆ្នាំទៀតអ្នកប្រឈមនឹងទឹកនោមផ្អែមអ្នកប្រឈមនឹងបញ្ហាក្រពះគឺមានច្រើនលើសលប់ហើយអាយុអត្រានៃការស្លាប់មុនការកំណត់នៃអាយុខៃក្នុងពុទ្ធសាសនាហ្នឹងក៏នឹងស្លាប់ច្រើនក្រោមបន្ទាត់នៃអាយុត្រឹម40 50ហ្នឹងស្លាប់អស់ហើយនឹងបើសិនជាយើងនៅបន្តមិនគិតគូរពីសុខភាពទទួលទានគ្រឿងស្រវឹងច្រើនពេកហ្នឹងហើយហើយដល់ពេលស្លាប់ទៅគេមកបន់សពហើយយើងទៅដុតគេសួរថាម៉េចគេសួរថាស្លាប់ដោយសារអីមិនអញ្ចឹងហ្នឹងហើយគេសួរតែប៉ុណ្្នឹងហើយស្លាប់ដោយសារអីរោគអីបានស្លាប់គេមិនបានសួរថាអ្នកដែលស្លាប់នឹងគាត់យ៉ាងនេះយ៉ាងនោះទេគេសួរតែរឿងជំងឺអញ្ចឹងហើយបានថាយើងធ្វើម៉េចថែរក្សាសុខភាពផ្លូវកាយនេះឲ្យបានល្អតែកាលណាយើងមានជីវិតរស់បានយូរយើងមានឱកាសធ្វើបុណ្យបានច្រើន
នឹងនឹងសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តក៏រឹតតែសំខាន់ទៀតញាតិញោមវាអាចសុខភាពផ្លូវកាយមួយផ្នែកវាអាចរុញច្រានពីសុខភាពផ្លូវចិត្តសេចក្តីទុកការដែលយើងមិនស្ដាប់ពធនឹងហ្នឹងហើយការស្ដាប់ពធនេះពធនេះជាឱសថមានតម្លៃកាត់ថ្លៃមិនបានទេញោមខ្លះរោគចងករោគលូតទឹកសម្លាប់ខ្លួនប៉ុន្តែនៅពេលដែលបានស្ដាប់ពធក៏លែងចង់ស្លាប់ចង់រស់ទៀតដោយសារឃើញអត្តន័យនៃជីវិតជីវិតដែលមានខ្លឹមសារជីវិតដែលមានអត្តន័យនៅត្រង់មានគុណធម៌ឃើញមានទានមានសិលមានភាវនាដល់ឃើញខ្លឹមសារនៃជីវិតចង់រស់នៅបន្តគុណធម៌បន្តសេចក្តីល្អតទៅទៀតយើងអត់ឲ្យន័យសំខាន់ទៅលើអ្នកផ្សេងពីព្រោះអ្នកដែលគិតខ្លីមកពីឲ្យន័យសំខាន់ទៅលើអ្នកផ្សេងដូចថាយើងស្រឡាញ់គេគេមិនស្រឡាញ់យើងអញ្ចឹងវាសេចក្តីសំខាន់របស់យើងនោះវានៅត្រឹមម្នាក់ដែលយើងស្រឡាញ់នឹងដល់គេលែងស្រឡាញ់យើងយើងហាក់ដូចជីវិតយើងអស់ន័យប៉ិនដល់ពេលក្នុងពុទ្ធសាសនានៃដ៏សំខាន់សម្រាប់ជីវិតមនុស្សគ្រប់គ្នាគឺគុណធម៌សេចក្តីល្អម្ដាយយើងឪពុកយើងបងប្អូនយើងភរិយាស្វាមីយើងមានដូចអត់អញ្ចឹងពីព្រោះត្រូវប្រាត់ប្រាស់ដែលនៅនឹងគឺនៅគុណធម៌ទេនៅសកម្មភាពល្អល្អអនុស្សាវរីយ៍ល្អល្អទេតែដែលស្មើនឹងអត់ដោយសារសង្ខារធម៌ទាំងអស់វាអត់ទៀងទាត់ទេអាចយើងស្លាប់មុនឪពុកម្ដាយឪពុកម្ដាយស្លាប់មុនយើងភរិយាស្លាប់មុនប្ដីប្ដីស្លាប់មុនភរិយាគឺគ្រប់គ្នាទាំងអស់មានដូចអត់មានអញ្ចឹងហើយអ្វីដែលនៅជាមួយយើងគឺខ្លួនឯងទៀតមិនម្ដាយយើងឪពុកយើងភរិយាស្វាមីកូនចៅរបស់យើងទេអញ្ចឹងទាំងជាតិនេះទោះថាមានស្អីស្អីក៏ដោយប៉ុន្តែយើងនៅតែឯងជាមួយនឹងខ្លួនឯងហើយទៅមុខទៀតក៏យើងនៅតែទៅតែឯងគឺទៅតែជាមួយខ្លួនឯងនឹងរហូតដល់សំបីតែត្រាស់ដឹងមគ្គផលបរិនិព្វានក៏តែខ្លួនឯងនឹងទៀតហើយទៅឋាននរកប្រែតអីហ្នឹងក៏ខ្លួនឯងនឹងទៅទេអត់មានណាទៅជាមួយទេយើងធ្វើអីយើងបាននឹងយើងទទួលផលនឹងអញ្ចឹងព្រះធម៌នឹងសំខាន់ធ្វើឲ្យយើងព្យាបាលផ្លូវចិត្តមានរឿងច្រើនណាស់ដែលគិតថានឹងបំរុងនឹងសម្លាប់ខ្លួនប៉ុន្តែទីបំផុតព្រះធម៌នឹងជួយឲ្យយើងគិតដូចនាងបដាចារមើលញាតិញោមគ្នាមានសេចក្តីទុកដោយសារប្តីក៏ស្លាប់កូនទាំងពីរក៏ស្លាប់ឪពុកម្ដាយក៏ស្លាប់រហូតដល់វិកលចរិតសេចក្តីទុកគ្រប់សង្កត់ព្រោះសេចក្តីស្រឡាញ់នឹងទុកខ្លាំងញាតិញោមស្រឡាញ់ប៉ុណ្ណាទុកប៉ុណ្ណឹងដោយព្រះសម្មាសម្ពុទ្ធសម្ដែងប្ររពចំពោះបាសិកាវិសាខាថាពេលមេតោជាយតិសោកោពេលមេតោជាយតិភិយាំងពេលមេតោវេប្រមុតតាសៈណតិសោកោកតោភិយាំងសេចក្តីសោកសេចក្តីសឹកសួលកន្តុកន្តែងសពបែបយ៉ាងកើតពីសេចក្តីស្រឡាញ់ភ័យក៏កើតពីសេចក្តីស្រឡាញ់ដែលការដែលរួចផុតពីការស្រឡាញ់សេចក្តីសោកសេចក្តីសឹកសួលនឹងភ័យមានពីណាមកឃើញទេពេលមតោវេប្រមុតតាសៈណតិសោកោកតោភិយាំងនេះហើយបានយើងស្ដាប់ពធទៅហើយបាសិកាវិសាខាដែលកាត់ទុកព្រោះចៅរបស់គាត់ស្លាប់
ហើយបាសិកាវិសាខាជាព្រះរាជបុគ្គលសោតាបត្តបុគ្គលផងនៅតែយំមកកាត់ទុកមិនសុខចិត្តចំពោះការប្រត់និរិះនៅចៅជាទីស្រឡាញ់នឹងដល់ពេលស្ដាប់ពធកន្លែងហ្នឹងទៅក៏ធូរស្បាយមកវិញនឹងហើយមានឃ្លងឃ្លាដោយព្រះអង្គសួរថាមនាលបាសិកាវិសាខានៅក្នុងនគរសាវត្ថីហ្នឹងមានមនុស្សច្រើនទេថាមានច្រើនណាស់ព្រះអង្គមានដល់7កោដ្ឋហើយចុះអ្នកទាំងអស់នោះមានអ្នកស្លាប់ទេថាមានព្រះអង្គនឹងហើយស្លាប់រាល់ថ្ងៃព្រះអង្គទៅទៅព្រះអង្គសួរថាអញ្ចឹងសេចក្តីស្លាប់នឹងមិនមែនមានតែចៅរបស់ឧបាសិកាវិសាខានឹងទេអ្នកផ្សេងក៏ស្លាប់ដែរក៏ស្ដាប់ទៅនឹងព្រឹបមកហាក់ដូចជាធ្វើឲ្យភ្លឺហ្មងញាតិញោមធ្វើឲ្យគិតថាអោអារឿងស្លាប់នឹងវាមិនមែនមានដែរចៅរបស់នាងទេសម្បីតែអ្នកផ្សេងផ្សេងនៅក្នុងភូមិស្រុកនៅក្នុងក្រុងក៏មានសេចក្តីស្លាប់ដែរយ៉ាងនេះគឺចង់ឲ្យញាតិញោមយល់ថាព្រះធម៌នឹងសំខាន់អញ្ចឹងហើយកុំចោលនឹងទៅដល់ទីណាកន្លែងណាសម្បីមកដល់សហរដ្ឋអាមេរិកហើយនឹងក៏ត្រូវមានធម៌ជាទីពឹងមានធម៌ស្ដាប់មានធម៌សិក្សាជារឿយរឿយនឹងហើយនេះខ្ញុំប្រកាសអាត្មាភាពចូលរួមធម្មទានស្ដីអំពីរក្សាសុខភាពផ្លូវកាយហើយនឹងរក្សាសុខភាពផ្លូវចិត្តផ្លូវចិត្តនេះរឹតតែពិសេសដូចបានលើកឡើងខាងដើមអញ្ចឹងបុរាណយើងបានលើកឡើងថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់អីខ្ញុំឆាប់ស្លាប់ចុះបងញោមផ្លាស់ក្រៀមក្រំកាត់ទុកព្រឹកណាក៏មុខជូរភ្ញាក់ឡើងជូរបណ្ដោយមុខហ្នឹងថ្ងៃឡើងក៏ជូរទៀតយប់ឡើងក៏ជូរទៀតរស់មិនបានយូរទេញោមបើមុខជូរម្លឹងអញ្ចឹងគេថាធ្វើម៉េចឲ្យសុបាយយល់ពធទៅធ្វើឲ្យជីវិតស្រស់ស្រាយចុងក្រោយនេះដោយសារព្រះអង្គគ្រូលើកពីហេតុបច្ច័យនៃផលដែលទទួលបានអាស្រ័យកម្មចាត់ចែងដោយសារបុគ្គលធ្វើអាត្មានឹកឃើញខ្លីទេគឺបុគ្គលដែលកើតមកមានទ្រព្យច្រើនពពុតសំដែងថាជាតិមុនគាត់បានធ្វើទានអញ្ចឹងញាតិញោមជាតិនេះមិនសូវសម្បូរប៉ុន្តែប្រឹងធ្វើទានទៅនឹងជាតិក្រោយសានអ្នកមានហើយណាទី2បុគ្គលកើតមកគាត់ក្រតែគាត់មានញាតិណាមិញទី1មានតែអត់ញាតិនឹងមកពីអីមកពីគាត់ធ្វើទានតែគាត់អត់បបួលគេទេអញ្ចឹងគាត់កើតមកគាត់សបូទ្រពតែអត់មានញាតិនឹងដល់ទី2គាត់កើតមកសបូញាតិតែគាត់អត់មានទ្រពទេទ្រពតិចតួចក្រហើយបើកូនទាំងកទេលច្រើនក្រហើយសបូកូនទៀតនឹងគឺជាតិមុនគាត់កាត់ជាតិមុនគាត់ប្របួលតែគេធ្វើបន់តែក៏មិនដែលចាញ់លុយពីកប៉ៅខ្លួនគាត់ទេនិយាយនឹងថាឌៀមដាមប៉ិនមិនមែនឌៀមដាមហ្នឹងគឺហេតុបច្ច័យមកអញ្ចឹងគេថាហើយមើលញាតិញោមមនុស្សនៅក្នុងសកលលោកនេះមានអញ្ចឹងមានបែបហ្នឹងបងអ្នកខ្លះសបូរទ្រព្យតែអត់មានញាតិទេដោយសារជាតិមុនគាត់លួចធ្វើបន់តែឯងអត់ឲ្យប្រពន្ធដឹងអត់ឲ្យប្តីដឹងខ្លាចប្តីជេរកើតមកគាត់សម្បូរតែទ្រព្យតែអត់មានញាតិទេ
រហូតដល់អ្នកខ្លះអត់ទាំងមានកូនផងមកក្រំមានផងហ្នឹងហើយដោយសារមិនបានបបួលគេធ្វើបុណ្យដល់បុគ្គលពួកពីរនេះក៏សបូរញាតតែអត់ទៅសបូរលុយហើយបិចង់អូចង់ធ្វើបុណ្យវិញអត់លុយហ្នឹងហើយបើញាតខ្វះអីទៅតាមដាច់បាយទេញោមស្គាល់គេគ្រប់គ្នាហ្នឹងហើយហើយដល់ទី3សបូរទាំងទ្រព្យសបូរទាំងញាតហ្នឹងពុទ្ធសម្ដែងថាជាតិមុនបុគ្គលហ្នឹងគាត់ធ្វើបុណ្យខ្លួនគាត់ផងបបួលគេផងហ្នឹងហើយញាតិញោមចង់បានទី3ហ្នឹងញោមឆ្លាតណាស់ស្ដាប់ធัวយល់មកណែដល់បុគ្គលទី4បុគ្គលពួក4នេះញាតិក៏អត់ទ្រព្យក៏អត់បើទ្រព្យក៏អត់មកពីអីមកពីជាតិមុនគឺមិនបានធ្វើបុណ្យខ្លួនឯងផងហើយមិនបានបបួលគេធ្វើបុណ្យបើអញ្ចឹងអត់ទាំងអស់ទ្រព្យក៏អត់ញាតិក៏អត់អញ្ចឹងទេសូមឲ្យញាតិញោមទាំងអស់បានសម្រេចជាបុណ្យជាកុសលគ្រប់គ្នានឹងសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខកុំបីឃ្លៀងឃ្លាតឡើយហើយបននេះក៏សូមឧទ្ទិសដល់ញោមណាដែលទៅស្លាប់ពេលថ្ងៃហ្នឹងហើយសូមឈ្មោះអីឈ្មោះអីអុលវិបុនហៅកំឡាំងណាសូមញោមកំឡាំងដែលទទួលនៅជាកម្មថ្មីថ្មីនេះទទួលនៅបនកសលថ្ងៃនេះដែលកូនចៅបានជើញមកធ្វើបនតេកណានុប្រទានជូនហើយបានស្ដាប់ប្រសងសូត្រធម៌សំដែងធម៌ទេសនាហើយនឹងបុណ្យកុសលទាំងអស់ជូននៅទិសដល់បុព្វការីជនប្រសងព្រះអង្គគូចាតកាគ្រប់ជំនាន់អាចារ្យគណៈកម្មការគ្រប់ជំនាន់ពុទ្ធបរិស័ទគ្រប់ជំនាន់ដែលបានកសាងវត្តពុទ្ធរង្សីនេះសូមឲ្យអញ្ជើញមកទទួលនៅអដ្ឋធម្មនិញ្ញផលដែលកូនចៅបានធ្វើក្នុងថ្ងៃនេះហើយម្យ៉ាងវិញទៀតសូមបុណ្យនេះជូនដល់ញាតិញោមទាំងអស់ដែលអញ្ជើញមកជួយទំនុកបំរុងព្រះសង្ឃនៅវត្តយើងនេះផងវត្តនៅស្រុកខ្មែរផងហើយសូមបុណ្យនេះបានជាឧបនិស្ស័យរួចផុតចាកទុកនៅពេលដ៏ក្រោយខាងមុខនេះកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីការសំដែងបទទេសនាក្រេ២សំគួរដល់ពេលវេលាប៉ុណ្ណាឯងអេវ៉ាំងសត្វតា